ដែរត្រឡប់ឈ្នះដៃគូបាទជើងជានិស័យហើយបាទចនស៊ីណេជាមួយនឹងមុនមើយអ្នកឈ្នះបានពៀនរង្វាន់ដ៏ស្រស់ស្អាតពី Dragon វាអមនឹងទឹកប្រាក់យ៉ាងច្រើនសម្រាប់បន្តបាទហើយនេះបាទចនស៊ីណេបាទក្រហមបាទហាត់ទៅក្លឹប MSJ អន្តរជាតិគុណខ្មែរណាក្រហមបាទកូនសិស្សគ្រូឈិនឆៃអេខៀវបាទមកពីបាទសុភាពគុណខ្មែរកូនសិស្សគ្រូវ៉ាន់សវត្តបាទអឥឡូវទស្សនាការប្រកួតការប្រកួតមាន3ទឹកបាទវគ្គម្ដាយប្រុសនេះចាំអបបាទប្រំឆក់កែងកែងបាទរបស់ស៊ីណេតអាយ៉ាម៉ាត់មួយស្ទូទៅប្រងប្រាកែងដែរបាទដែររួចចេញពីស៊ីណេតដនជើងក្រោមមួយរបស់មិនមើលឆ្វេងមកជើងទៀតចាក់ក្រោមសងវិញពីបាទស៊ីណេតបាទចនស៊ីណេតបាទមិនមែនចនស៊ីណាណាបាទស្ដាំមួយជង្គង់ពីមុនមើលបាទបុករកអាយ៉ាប្រងឆក់កែងជង្គង់របស់ស៊ីណេតជង្គង់របស់មុនមើលជង្គង់ទៅមកបាទបងមកចេះទេលោកអញ្ញាកណាសម្រាប់ចិត្តធ្វើអន្តរាគមចាប់ញែកមកបែកហើយមកប្រកួតនៅកណ្ដាលសង្វៀនជាបន្តមួយមួយបាទបាទចនស៊ីណេតក៏មិនសូវហ៊ានចូលក្បែរមុនមើលដែរព្រោះយ៉ាត់មុនមើលក៏មួយមួយស្គត់របស់គាត់ដែរបាទប្រកបណាចនស៊ីណេតគេព្រោះគូប្រកួតស្លាប់ទឹកពីរហើយមុនមើលបានត្រឹមតែឈ្នះបន្ទុកទៅនោះបាទចនឆ្វេងបាទចឹងមាន13ទឹកទេទឹកមួយបាទបាច់ចាំអីប្រោអីទេដាក់ផ្លាច់ផ្លាច់ទៅបាទទស្សនិកជនចាំតែសំឡេងអូទេបាទមួយមួយទាត់ឆ្វេងស្ដាំបាទនេះណែចូលទាត់ឆ្វេងទាត់សងវិញទៅមកកិច្ចអត់ទៀតអត់ពុះកែងមិនត្រូវយ៉ាយ៉ាយ៉ាឆក់កែងក្តាប់ដៃមិនមើលស្ដាំដល់អត់ត្រូវទេកិច្ចលឿនមែនទែនពីចនស៊ីណេតចាក់ក្រោមមកជើងចូលផ្លូវខាងក្នុងមិនមើលចូលទាត់ឆ្វេងមួយបាទ30វិនាទីចុងក្រោយធាក់ស្ដាំមួយចូលដើមទ្រូងបាទគេអាចនិយាយថាធំសុកកាទៀវបាទយ៉ាក់ក្រោមមកជើងទៀតអត់បញ្ហាចូលអាយ៉ាស្ទុះក្តាប់ដៃទាត់ឆ្វេងមួយរបស់មិនមើលចូលកាកន្លែងនេះអូកិច្ចផុតទៀតបាទយកមួយបន្ទាត់ជើងក្រោមលោកស្ដាំម្ដាយពីមាត់មើលអញ្ញាកណ្ដាលបាយបន្តទាត់ឆ្វេងទាត់ឆ្វេងសងបាទតទៅតមកមាត់មើលជុំបុកកែងមួយនឹងមកត្រូវឆក់កែងនេះគាត់ដែរអត់បានសម្រាប់ទេចប់ទឹកមួយចូលមកកែងដែលមិនចូលកន្លែងណាមើលមិនទាន់ដែរបាទទស្សនាការប្រកួតទឹកទី2ចាក់ក្រោមមកជើងរបស់បាទមិនមើលស្ដាំម្ដាយបងស៊ីណេតលើខោមួយយ៉ាក់ឆ្វេងចាប់ជើងជាប់បាទធ្វើមិនកើតទេយ៉ាក់ក្រោមមកជើងចូលផ្លូវខាងក្នុងមួយអត់អីស្ដាំម្ដាយទៀតទាត់ឆ្វេងរបស់មុនមើលបាទយ៉ាក់ក្រោមមកជើងទៀតចូលបាទមុនមើលស្ទូចូលដែរស៊ីណេតគាត់អយបាទអយយកឡងជើងស្ដាំក៏មើលមើលយ៉ាក់ក្រោមមកជើងយ៉ាក់មុនមើលដើរចូលរកតាចូលគៀកអាយ៉ាក់កណ្ដាប់ដៃគាត់ទាត់ឆ្វេងចូលកមួយអាយ៉ាក់មិនចេះអូអត់អីទេបាទប្រហែលឲ្យគាត់សើតែមិនអីចាប់ជើងរួចផ្ដួលមួយពីរចំស៊ីណេតបាទឥឡូវនេះចេញជ័រលពើជ័រលពើចាប់ផ្ដើមអូច្រើនណាស់កណ្ដាប់ដៃជង្គង់អូយបាទបុកជង្គង់កែងមកកណោតបាទឌូពីរមកអើយ ពីរ ចប់បាត់ហើយបាទមកកែងនេះបាទបែកហើយបាទលោកគ្រូពេទ្យសម្រាប់បញ្ឈប់បាត់ទៅហើយបាទសុំសំលេងអូមួយមកមើលបាទចឹងមើលមិនឃើញទេបាទមិញឃើញថាចនស៊ីណេតមើលទៅតំណងដែរបាទទីបំផុតផ្លាត់បាទមុនមើលគាត់ចូលមួយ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 ប្រពំជង្គង់កែងទៅជាមួយទៅបណ្ដោយបាទបាទសោកស្ដាយដែរបាទមិនអីទេបាទតែចាញ់ឈ្នះជាកីឡាចាញ់យើងខំប្រឹងបង្ហាត់បន្តទៀត ជួយខែទឹកឲ្យទឿ តាមរយៈបួលគូប្រកួតឲ្យសន្លប់នៅក្នុងទឹកទី2 ជ័យជំនះនឹងក្លាយជាម្ចាស់ពាន Dragon គុនខ្មែរ Four Man Tournament បានទៅលើ